โซมจูนเรืองปุตประวัติเวะพระองค์สมัยธรรมจักรประวัตินาโซนปรปัญจเวกีภิกขุทั้ง5พระองค์เอวังภควีตัสสะปรมโนปดัญญังตัตถาព្រះដ៏មានព្រះភិក្ខទ្រង់ប្រទាននៅបដិញ្ញាដល់មហាព្រហ្មយ៉ាងនេះហើយក៏ទ្រង់ព្រះចិន្តាថាតថាគតគប្បីសំដែងនូវធម៌ដល់អ្នកណាជាមុនបុគ្គលណានឹងបានត្រាស់ដឹងនូវធម៌ជាមុនព្រះអង្គព្រះវុត្តកថាអាឡារតបស់កាឡាមកូតនេះជាបណ្ឌិតមានធលីគឺកិលេសនៅក្នុងភ្នែកតិចគួរតថាគតសំដែងធម៌ឲ្យជាមុនតបោះសោតគង់ត្រាស់ដឹងនូវធម៌ពុំខានលំដាប់នោះទេវតាក៏ចូលទៅក្រាបបង្គំទូលថាបបពុតព្រះអង្គដ៏ចម្រើនអាឡារតបោះកាលាមកូតធ្វើមរណកាលចំនួន7ថ្ងៃហើយព្រះបញ្ញាក៏កើតដល់ព្រះអង្គទ្រង់ជ្រាបថាអាឡារតបោះធ្វើមរណកាលខ្សែជីវិតកន្លងទៅ7ថ្ងៃដោយពិតអត្ថាសៈអេតតៈហោសិលំដាប់នោះមកទៀតព្រះដ៏មានព្រះភិក្ខុព្រះអង្គទ្រង់ព្រះវុត្តកថាតថាគតគប្បីសំដែងធម៌ដល់អ្នកណាទើបទ្រង់ជ្រាបថាឧត្តកតបោះរាមបុត្រនេះជាបណ្ឌិតមានធលីនៅក្នុងភ្នែកតិចគួរនឹងត្រាស់ដឹងនូវធម៌ដោយឆាប់លំដាប់នោះទេវតាក៏ចូលទៅក្រាបបង្គំទូលដល់ព្រះអង្គថាឧត្តកតបោះរាមបុត្រនោះធ្វើមរណកាលនៅក្នុងវេលាប្រលប់ទៅហើយព្រះអង្គទ្រង់ជ្រាបដោយបញ្ញាថាមែនដូចពាក្យទេវតាទៅព្រះអង្គទ្រង់ព្រះវិតកថាតបោះទាំងពីរនេះជាមនុស្សវិនិច្ឆ័យធំបើតបោះនៅបានស្ដាប់ធម៌ដែលតថាគតសំដែងគង់នឹងបានដឹងនូវធម៌ដោយពិតមិនខានអត្ថាសៈអេតតហោសិលំដាប់នោះព្រះអង្គទ្រង់មានព្រះវុត្តកទៀតថាតថាគតគប្បីសំដែងធម៌ដល់អ្នកណាមុនអ្នកឯណានឹងបានត្រាស់ដឹងនូវធម៌ទើបព្រះអង្គទ្រង់ព្រះវុត្តកនឹកដល់បញ្ចវគិ្គយ៍ភិក្ខុថាបញ្ចវគិ្គយ៍ភិក្ខុនេះមានឧបការៈដល់តថាគតបានធ្វើការបម្រើដល់តថាគតអស់កាលដ៏យូរបើដូច្នេះគួរតថាគតសំដែងធម៌ដល់បញ្ចវគិ្គយ៍ភិក្ខុនោះជាមុនចុះព្រះអង្គទ្រង់ព្រះវុត្តកថាតើបញ្ចវគិ្គយ៍ភិក្ខុនៅឯណាទើបទ្រង់ជ្រាបថាបញ្ចវគិ្គយ៍ភិក្ខុនៅក្នុងព្រៃឥសីបតនមគទាយវ័នទៀបនគរពារាណសីព្រះអង្គគង់នៅក្នុងអរុវេវទេសតាមសបាយលុះដល់គ្រាក្រោយទ្រង់យាងទៅកាន់ចារឹកឧបការជីវៈបានឃើញព្រះសម្មាសម្ពុទ្ធក៏ពោលពាក្យសរសើរផ្សេងផ្សេងព្រះអង្គទ្រង់សម្ដែងគាថាថាសัพពាពិភូ